ជម្រាបសួរបង បាទបាទជំរាបសួរបង បាទបងអឺដេប៉ូហ៎បង បាទបាទម្ចាស់ ដេប៉ូបងឈ្មោះអីបង លីថូបងដេប៉ូលីថូ ថូនៅ នៅសួងសាងក៏ឃុំកាយាស្រុកសតុកខេត្តកំពង់ធំបង បាទហើយថ្ងៃនេះបានចុះចកាជាមួយបងហើយមកមើលចកាអតិជនបងនេះផ្លែច្រើនដល់ហើយនេះមើលផ្លែផ្លែស្អាតមែនតើណា បាទ បងហើយម្ចាស់អឺម្ចាស់ចកាថ្ងៃនេះរវល់អត់បានមក អត់បានមកទេ បាទហើយបានប្អូនណាប្អូនជូនមកនោះនៅខាងនោះ ហើយទីតាំងចកានៅណាបងនៅនេះហៅ អូងើយបងអូងើយ អូងើយអូងើយ តា95 តា95 តពាំងអាស័យ ផ្លូវ95ហើយភូមិ តពាំងអាស័យ អូឃុំតពាំងអាស័យបាទនៅខាងតពាំងអាស័យបាទហើយផ្លែច្រើនណាស់នេះបងបងអឺអឺចកានេះគាត់ប្រើប្រាស់ផលិតផលខាងក្រុមហ៊ុនយើងសតហ្មងហីបង បាទបាទសតបង បាទ តាំងពីជីឡើង តាំងពីជី បាទ បាទផលិតផលអង្គរគ្រីនហើយតាំងពីជីជីជីយ៉ារ៉ា បាទបាទជីយ៉ារ៉ា គាត់គាត់ប្រើរូបមន្តណាបង បើជីយ៉ារ៉ាគាត់ប្រើយូនីក16បូកនីត្រាប័រ Unique 16បូកនីត្រាបួមកមកដើមប៉ុណ្នេះដាក់ដាក់ម៉ានទៅបង កាលហ្នឹងតស៊ូបងមកកាលហ្នឹងដាក់ម៉ាន ដាក់ខ្លះគីឡូ ដាក់កន្លះគីឡូ កន្លះគីឡូអូប្រើតែកន្លះគីឡូទេ បាទ អេល្អមែនតើឯដើមធំអាយុម៉ានឆ្នាំបងចន្ទីនេះ ថា6ឆ្នាំ 6ឆ្នាំ 6 ហើយ 7ហ៎6ក្បាលចូល7 បាទតែគាត់ដាំកម្លៀតល្អនេះមើល8 8 4ជ្រុងបងណែចន្ទី បាទបាទ សាខាមេឃល្អមែនតើមើលបងទាញផ្លែទាញអីមើលតិចមើលនេះអូច្រើនណាស់មើលឡើងក្តាំងហើយសំខាន់ចេញបន្តបង បាទចេញបន្តគ្នាមានតូចមានអាធំហើយមានអាតូចចេញតាមក្រោយទៀត បាទអូយសឹងគ្រប់ជាកោមនេះហើយតិចមានតែមួយដើមមិនមែនមួយដើម ទេច្រើនបងអាចទៅមើលខាងនោះបាន មើលមើលដើម មើល បងនាំនាំដើមមើលឲ្យច្រើនកន្លែងមើលមើលចូលមកផ្លែបងប្អូនអើយនេះមកផ្លែហើយផ្កាចេញបន្តនោះបាទអូផ្លែច្រើនណាស់មើលនេះមើលចេញបន្តហើយដើមនេះខាងនេះរៀងស្ទើរប៉ុន្តែចាំមើលមកខាងនេះវ៉ាវ មកខាងនេះបានដឹងថាវាយ៉ាងម៉េច ដល់ហើយនេះមើលនេះ ទាំងថ្នាក់ទាំងថ្នាក់បង ទាំងថ្នាក់ទាំងថ្នាក់ហ្មងឯងបង មើលនោះអូខាងលើ ដាបអស់ហើយ អូដាប មក ដាប មកមើលខាងខាងនេះទៀតធ្វើតែល្អ បាទនោះ បជាបងប្អូនមិនមែនមកដើមទេណាបាទ ពេញ ពេញ ចកា ចការរបស់គាត់តែ ពេញ ម្ដង ចការរបស់គាត់ហ្មងហើយថ្ងៃថ្ងៃនេះថ្ងៃ ថ្ងៃនេះថ្ងៃទី 1 ទី ច្រឡំ ទី5 ទី5 បាទទី5ខែ1ឆ្នាំ2026 បាទ បងប្អូនអាចមើលបានសងខាង នេះដើមធំមើលសងខាងចេញ ហើយ ចេញ មកមើលខាងនេះទៀត មើល បាទ ដើមនេះទៀតនេះអូ ស្រឡាញ់ទេបងប្អូននេះ បាទហើយបើចង់បានទិន្នផលហើយល្អអញ្ចេះកុំភ្លេចដេប៉ូលីថូនៅភូមិសួងសាងបងប្អូនអាចទំនាក់ទំនងបានណាតាមលេខទូរស័ព្ទ097 624 25 15និងលេខ Telegram បងប្អូន បាទមាន Telegram ស្រាប់ណា បាទបាទ បាទហើយចែកចាយផលិតផលអង្គរគ្រីន គ្រីន បាទហើយចការនេះអង្គរគ្រីនសុតទៅមើលល្អ តាំ ណាស់ ងតាំងពីជីយ៉ារ៉ារហូតដល់ផលិតផល បាទមើលដើរច្រើនដើមតិចមើលបងនោះទៅមុខមុខ បើអញ្ចឹងស្មើគ្នាហើយដឹងដើមណាក៏ផ្លែដែរហ្នឹង ដើមណាក៏ផ្លែដែរនេះ បាទមកបាទអាចមកមើល មើល បាទខំជ្រាល ឡើងច្រើនមែនតែន ហើយបញ្ជាក់ជូនណាមានមានអាមានអាចេញធំហើយក៏មានអាទើបចេញបន្ថែមទៀតដែរបាទបន្តក៏ទុយគ្នាអត់កាំងទេច្រើនណាស់ បាទបដិញហ្មង អាចទស្សនាមើលបានបងប្អូន បាទ នេះបើបងប្អូនអត់ជឿចាក់ស្ដែងនេះសបកជីហ៎ អូបកជី បាទ ឡើងចាស់ហើយនេះ នេះយ៉ារ៉ាយូនិក យូនេះ បាទ 16 16 16 នៅនឹងស្រាច់មិនបាច់ភ័យទេនេះផុសតាងហ៎ ផោះតាង ផោះតាងបាទហើយសាក់សីរស់ ម្ចាស់ចកាគាត់ថ្ងៃនេះចកាគាត់ពីរកន្លែងបងណែនៅព្រះវិហារមួយកន្លែងទៀតគាត់ទៅនោះ បាទគាត់នៅព្រះវិហារ បាទអញ្ចឹង នេះ ពឹងប្អូនជូនមក បងបងប្អូនអាចទស្សនាមើលបាន បាទ ហើយនេះបងប្អូនមើលមើល មើល បាទចកោមហើយ ថ្នក់ មានមានមានធំហើយមានចេញសង្គម បាទ ស្កៃបងប្អូនបាទ មានតូចមានធំ បាទ បដិញគ្នា បដិញគ្នាតែ បាទ វាមានសុទ្ធទៅវិញហើយព្រោះវាច្រើនហើយវា បាទ ចេញ ច្រើន ហើយបងប្អូនមកគប់ស្កៃ បាទចកោមឲ្យតែនៅបានតែ10ជាងហ្នឹង ហើយ ប៉ុន្តែនេះនៅចូល20ឯដឹងបង ហើយបងប្អូនត្រូវទូ ខ្លះ បាទលបាក់ហ្នឹងបងហើយ បាទ បើអានេះលើស20ឯហ្នឹងអានេះ បាទ នេះលើស លើស 20 20ហ្នឹងណាមើលគ្រប់ដើមនោះ គ្រប់ដើមបង ដើមនោះស្អីនោះណូមើលចេញអូឡើងតុនតុនដើមអស់ហ្នឹងនេះ ខាងនេះក៏បានដែរ ងាកទៅណាក៏ផ្លែដែរ ហើយនេះបងប្អូនអាចសង្កេតមើលបានណា បាទ អានេះចេញមក7ផ្លែហើយតែនេះបងប្អូនអាចមើលនេះបាទណាអាធំធំមាន7ផ្លែតែមានអាទូចទូចមកចូលជាង10ទៀត បាទ នេះ អូ ហើយប៉ុន្តែមើលតងផងបាទធំល្អកុំភ្លេចផលិតផលរបស់អង្គរ Green បងប្អូនអាចទុកចិត្តបានចំណាយអឺរៀងថ្លៃជាងក្រុមហ៊ុនផ្សេងបន្តិចប៉ុន្តែទិន្នផលបងប្អូនចង់និយាយថាលើសលប់ណា បាទគុណភាព បាទ ហ្មង គុណភាព យើងប្រើដោយទំនុកចិត្ត បាទ នេះ បាទ បាទប៉ុន្តែរៀងថ្លៃប៉ុន្តែដល់ពេលយើងផ្សំ1000លីត្រទៅដូចជាបងគិតថាមិនដែរពេលផ្សំពេលប្រើ ពេល1000លីត្រទៅល្អល្អជាងហើយបើតម្លៃមិនថ្លៃប៉ុន្មានទេបងប្អូន បាទ បាទផ្សំទៅ1000លីត្រអស់ល្បាក់ថាច្រើនផុតត្រឹម5 10ម៉ឺន អូ បាទ ចន្លោះពី បាទ ពី10ទៅ20ណា បាទបាទចន្លោះប៉ុណ្ណឹង តាមតំណកាល បាទបាទតាមតំណការនីមួយនីមួយ បាទហើយបើបាញ់ទៅបានផលចេះយើងបាញ់តិចដងជាងផង បាទបាទតិចដងតិចដង អញ្ចឹងបើសរុបទៅចំណាយតិចជាង នេះមើលគិតសាច់ពីបាញ់មកចូល6ដងហើយនេះ អូ បាទ6ដង ទៅទៅ6ដងហ្នឹង បាទបាទ ហើយបានផ្លែឡើងនេះបាទហើយបាទ សំខាន់របស់ល្អស្តង់ដារ គុណភាពហើយ គុណភាព សំខាន់ជីគាត់ប្រើជីល្អទៀតបាទអូល្អមែនតែន គ្រប់ស្កីបងប្អូន គ្រប់បាទ គ្រប់ស្កីគ្រប់ចង់ថាគ្រប់ដើម គ្រប់ដើមបាទណា មើលដើមយើងមិនដឹងនិយាយថាថាយ៉ាងម៉េចហ៎ ល្អបាទអញ្ចឹងចុងក្រោយបង មានពាក្យពេចន៍អីផ្ដាំផ្ញើ បញ្ចប់ បងប្អូនចាស់ សម្រាប់បងប្អូនដែលមិនទាន់ស្គាល់ផលិតផលអង្គរ Green ឬក៏ដែលមិនទាន់ស្គាល់បច្ចេកទេសលើ Depolito អាចតំណាក់តំរងដូចខ្ញុំបានបង្ហាញនៅខាងលើបងប្អូនបាទហើយចង់បញ្ចប់សូមអរគុណបងប្អូនអរគ្នា បាទអរគុណច្រើនជម្រាបលាសុខសប្បាយទាំងអស់គ្នាបង